សួស្តីអ្នកនរគ្នាបាទជួបគ្នាទៀតហើយជាមួយសុជាតិ Learning បាទបែកគ្នាយូរបាទប្រហែល4បាទអញ្ចឹងថ្ងៃនេះយើងតមេរៀនយើងទៀតគឺ Excel VBA យើងបាទពុកម៉ែបងប្អូនអ្នកគ្នាប្រហែលជាខាន់ឃើញវីដេអូខ្ញុំយូរបាទដោយសារខ្ញុំមានធុរៈនិងរវល់បាទអញ្ចឹងថ្ងៃនេះយើងតមេរៀនយើងបន្តទៀតអំពី Excel VBA យើងបាទអញ្ចឹងយើងទៅមើលសិននៅក្នុង PowerPoint របស់យើងបាទអញ្ចឹងឲ្យមុនខ្ញុំបានមករៀនអ្នកនរគ្នាហើយអំពីការប្រើប្រាស់macro ហើយ record ដោយដាក់ពណ៌និងទំហំ font អក្សរឥឡូវថ្ងៃនេះយើងប្រើ macro record ដូចគ្នាបាទប៉ុន្តែយើងយកមកគេហៅថា copy ហើយនិង cut ហើយនិង paste អញ្ចឹងអាពីរនេះ copy cut ហ្នឹងនៅពេលយើង record macro ហើយយើងភ្ជាប់ជាមួយនឹងបេតុងទៅយើងនឹងចេញទៅជា path ហើយនឹងស្មើនឹង paste អ្នកនរគ្នាបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតបាទកុំភ្លេចជួយចុច subscribe នៅវីដេអូរបស់ខ្ញុំបាទជាពិសេសពុកម៉ែបងប្អូននៅទើបតែចូលវីដេអូក្រោយៗបាទបើសិនជាពុកម៉ែបងប្អូនចង់មើលវីដេអូផ្សេងៗទៀតបាទ link នៅខាងក្រោមវីដេអូបាទខ្ញុំដាក់នៅខាងក្រោមវីដេអូពុកម៉ែបងប្អូនអាចចូលទៅមើលបាននៅ link ខាងក្រោមវីដេអូបាទអញ្ចឹងកុំខាតពេលយូរអញ្ចឹងយើងទៅមើលទាំងអស់គ្នាអំពីការ record បាទ record macro ដោយ copy ហើយនឹង cut នៅឯកសាររបស់យើងឬអក្សររបស់យើងពីកន្លែងមួយទៅកន្លែងមួយបាទ copy ពីកន្លែងមួយទៅកន្លែងមួយអញ្ចឹងយើងទៅមើលក្នុង Excel ទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាឥឡូវយើងចូលមកដល់ក្នុង Excel យើងហើយអ្នកនរគ្នាបាទឥឡូវនេះគឺជា Excel នេះគឺតែជាឧទាហរណ៍ដែលខ្ញុំឧទាហរណ៍ពុកម៉ែបងប្អូនមើលទេពុកម៉ែបងប្អូនមានព័ត៌មានពុកម៉ែបងប្អូនវាយមកជាព័ត៌មានរបស់ពុកម៉ែបងប្អូនតែនេះគ្រាន់តែជា example បាទជាឧទាហរណ៍សម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលខ្ញុំមានទិន្នន័យប៉ុណ្ណឹងហើយវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការ copy ឬក៏គេហៅថាចម្លងពីកន្លែងនេះយកមកដាក់កន្លែងនេះហើយនឹង កាត់ទិន្នន័យកន្លែងនេះយកមកដាក់កន្លែងនេះដោយប្រើប្រាស់ macro បាទយើងបានរៀនច្រើនមកដែរហើយអំពី Excel VBA យើងដែលពុកម៉ែបងប្អូនអាចមើលបាននៅក្នុង link ខាងក្រោមវីដេអូបាទអញ្ចឹងដើម្បីចូលទៅកន្លែង record macro នឹងបានតែយើងត្រូវចូលកន្លែងណាបាទបើពុកម៉ែបងប្អូនអត់ដឹងបាទចូលទៅមើលវីដេអូបន្ទាប់ដែលខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទនិយាយដែរពុកម៉ែបងប្អូនបាទរៀនច្រើនចេះច្រើនពុកម៉ែបងប្អូនបាទអញ្ចឹងយើងទៅ record បាទទី1នោះគឺ copy បាទហើយទី2នោះគឺ paste សំទោសអ្នកនរគ្នាបាទទី1គឺ copy ទី2គឺ cut បាទអញ្ចឹងយើងទៅធ្វើទាំងអស់គ្នាបាទទី1យើងចូលទៅកាន់ developer អ្នកនរគ្នានេះ tab ខាងលើយើងចូល developer បាទបន្ទាប់ពីចូល developer អ្នកនរគ្នាមកមើលខាងនេះកន្លែងក្រុម code បាទក្រុម code កន្លែង record macro បាទកន្លែងហ្នឹងយើងបានរៀនច្រើនមកហើយបាទអញ្ចឹងថ្ងៃនេះយើង record macro អំពីការ copy បាទ copy ហើយនឹងកាត់ឬគេហៅថា cut ហ្នឹងឯងបាទអញ្ចឹងយើងចុចកន្លែង record macro បាទទី1យើងប្រើ copy សិនបាទឥឡូវយើងចុចមកឥឡូវខ្ញុំដាក់ឈ្មោះកន្លែងហ្នឹងថា copy បាទយើងដាក់មក copy បាទហើយ shortcut ក៏យើងមិនបាច់ដាក់ដែរស្អីក៏មិនបាច់ដាក់ដែរទុកចោលចឹងទៅតមកយើងចុច OK បាទនៅពេលនេះអ្នកនរគ្នាមកមើលកន្លែងនេះវាកំពុងតែ record ហើយអញ្ចឹងយើងចាប់ដើមធ្វើការ copy មកអ្នកនរគ្នាយើង select អា2ជួរនេះមកបាទអ្នកនរគ្នាឬក៏ select តែមួយក៏បានបាទហើយតមកយើងចុច Ctrl C copy ទិន្នន័យហ្នឹងមកយកមកដាក់កន្លែង H នេះបាទដាក់កន្លែងណាដាក់បងប្អូនបាទតមក Ctrl V អញ្ចឹងព័ត៌មានហ្នឹងគឺយកមកផាសនៅកន្លែងនេះហើយអញ្ចឹងប៉ុណ្ណឹងបានហើយគឺនេះគឺជាសកម្មភាពនៃការធ្វើការ copy ដែលយើង record ជាប់មិញហើយឥឡូវជាប់ហើយ record ជាប់ហើយ macro វា record copy ពីកន្លែងនេះមកកន្លែងនេះអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងទៅ stop វាសិនមកបាទយើង stop ចុច stop មកបាទបន្ទាប់ពីចុច stop ហើយបាទយើងត្រូវបង្កើតបេតុងមួយដើម្បី assign macro មិញហ្នឹងតើវាដើរអត់អញ្ចឹងបេតុងយើងខ្ញុំបានប្រាប់អ្នកនរគ្នាអាចយក2យកមកដាក់ insert អាចយក save យកមកគូសបានយក save ម៉ាស់អីដែលយើងឆ្លាញ់យកមកគូសបានឬយើងចូល developer យើងយក insert បាទហើយយើងយកបេតុងមកគូសបាទឥឡូវយើងគូសបេតុងបាទកន្លែងនេះយើងខ្វែងចោលទៅអ្នកនរគ្នាហើយតមកយើង save មកបាទយើងសេឈ្មោះមកអាមិញគឺ copy អ្នកនរគ្នាបាទយើងដាក់ copy បាទបេតុងនឹងឈ្មោះ copy បាទអញ្ចឹងបេតុងយើងដាក់រួចហើយបាទតមកយើងចុចមកស្ដាំនៅលើវាបាទright click បាទចុច right click តមកយក assign macro បាទហើយតមកយើងឈ្មោះថា copy បាទ copy ហើយតមកចុច OK បាទឥឡូវយើងដាក់ហើយអញ្ចឹងដើម្បីថាតើវាដើរមិនដើរអ្នកនរគ្នាត្រូវលុបកន្លែងនេះចោលសិនបាទយើងលុបចោលមកបាទលុបចោលមកដល់យើងទីហោះយើងចង់ឲ្យទិន្នន័យខាងនេះវាលោតមកនេះទីហោះយើងវាយស្អីក្រៅពីហ្នឹងអញ្ចឹងណាបងប្អូនទៅព័ត៌មានអីផ្សេងខុសពីហ្នឹងក៏វាយមកបាទតមកយើងចុចមកអ្នកនរគ្នាយើងចុចប៊ូតុងមើលវាដំណើរការអត់ឃើញអត់អ្នកនរគ្នាអញ្ចឹងវា copy មកឃើញអត់
អញ្ចឹងចង់ឲ្យវា copy ទៅកន្លែងនេះទៀតទៅធ្វើម៉េចអ្នកនេះចូលទៅកន្លែងហ្នឹងដែរ developer បាទយើងចង់ឲ្យវា copy ចូលកន្លែងនេះ I បាទកន្លែង cloud នេះបាទអញ្ចឹងយើងចូលទៅកន្លែង macro ហើយយើងយកអា copy ហ្នឹងហើយយើងយក edit បាទ edit ហ្នឹងមាន edit code នេះ code របស់យើងបាទអញ្ចឹងកន្លែងនេះកន្លែង rank ហ្នឹងបាទ rank H1 ហ្នឹងយើងដូរទៅជា I1 ណាអ្នកនាង I1 បាទត្រប់មក dot select ត្រប់មក active path បាទប៉ុណ្ណឹងអ្នកនរគ្នាបិទចោលមកអ្នកនរគ្នាបាទឬចូលបិទចោលឬចូលក្នុង Excel យើងវិញមកបាទហើយយើងចុច path ទៀតមើលតើវា path ទៅមុខអត់ឃើញអត់អ្នកនរគ្នាបាទអ្នកនរគ្នាចុចទៅមុខវាអត់ path ដោយសារគេហៅថាលេខកូដយើងគឺដាក់មកកន្លែងហ្នឹងបាទអញ្ចឹងយើងចង់កែលេខកូដវាទៅមុខទៀតគឺយើងចូលទៅក្នុង macro នឹងឯងបាទមួយទៀតអ្នកនរគ្នាអំពីការ cut បាទអញ្ចឹង cut យើងបង្កើតបេតុងមុនក៏បានដែរអ្នកនរគ្នាកើតបេតុងទុកសិនមកបាទបាទអញ្ចឹងយើងកើតបេតុងទុកមកបាទហើយយើងសេមកវាថា cut បាទសេ cut អ្នកនរគ្នាបាទ cut អញ្ចឹង cut មានន័យ cut ទិន្នន័យពីនេះកាត់ទិន្នន័យពីនេះយកមកដាក់កន្លែងនេះបាទអញ្ចឹងយើងសេបេតុងគូសបេតុងហ្នឹងទុកឲ្យចោលហ្នឹងអ្នកនរគ្នាយើងចាប់ដើម record អញ្ចឹងយើង record ដោយប្រើប្រាស់record macro ហ្នឹងដើម្បី record សកម្មភាព cut មានន័យកាត់ពីកន្លែងនេះយកមកដាក់កន្លែងនេះឲ្យវាថតសកម្មភាពហ្នឹងណាបាទឥឡូវយើងចុច record មកយកមកវាត្រូវការដាក់ឈ្មោះយើងដាក់ឈ្មោះមកយើងដាក់ថា cut ចឹងទៅបាទចំណាំរបស់យើងបាទហើយកន្លែង shortcut ក៏មិនបាច់ដាក់ដែរបាទចុច OK ឥឡូវវាពឹង record តែឥឡូវយើងធ្វើសកម្មភាព cut មកយើង cut អាពីរនេះ BC នេះបាទ cut មកអ្នកនរគ្នាយើងចុច control X មកហើយយើងយកមកតម្លាក់នេះមកអ្នកនរគ្នាបាទ control V វិញមកបាទអញ្ចឹងវា cut ទិន្នន័យពីនេះមកដល់កន្លែងនេះហើយឃើញអ្នកនរគ្នាបាទប៉ណ្ណឹងមានន័យថា macro យើងបាន record ហើយ record អាសកម្មភាព cut មិញហ្នឹងយកមកតម្លាក់កន្លែងនេះអញ្ចឹងយើងធ្វើការ stop មកអ្នកនរគ្នាបាទ stop អញ្ចឹង stop យើងនឹងបាន macro មួយទៀតដែលមានឈ្មោះថា cut នេះឃើញអត់អ្នកនរគ្នាអញ្ចឹងយើងធ្វើការ assign មកអ្នកនរគ្នាបាទ assign ចុចលើនឹងមកយកពាក្យថា assign macro បាទហើយយើងចុច macro ឈ្មោះ macro យើងគឺ cut ទៅមកចុច OK បាទដើម្បីចុចដំណើរការអ្នកនរគ្នាត្រូវលុបចេញសិនអ្នកនរគ្នាត្រូវលុបកន្លែងនេះចេញសិនបាទយកវាទៅដាក់កន្លែងនោះវិញបាទព្រោះទិន្នន័យយើងមិញគឺនៅកន្លែងនោះបាទយើងយកមកដាក់កន្លែងនេះវិញមកបាទបាទឥឡូវយើងចង់ដឹងថាតើបេតុងយើងនឹងចុចឲ្យវាដំណើរការអត់អញ្ចឹងយើងចុចមើលអ្នកនរគ្នាឃើញអត់អញ្ចឹងវាខាត់ទិន្នន័យនោះទៅនោះហើយឃើញអត់នេះហើយគឺជាការប្រើ record macro ដើម្បីធ្វើការ copy ហើយនឹង cut ឯកសាររបស់យើងពីកន្លែងមួយទៅកន្លែងមួយបាទយើងពេលប្រើមួយអញ្ចឹងដាច់គ្នាអញ្ចឹងវាមើលទៅពិបាកបាទបើសិនជាពុកម៉ែបងប្អូនយកទៅធ្វើមួយកិច្ចការងារច្រើនវាមាន cut វាមានផ្សេងទៅវាអាចជួយការងារយើងបានលឿនហើយនឹងរហ័សបាទអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងអំពីការ record macro ដោយប្រើ copy ហើយនឹង cut ហើយអ្នកនរឆ្ងល់ថាហេតុអីបានអត់ឃើញផាត់ចឹងអ្នកនរពេលចុច copy ហើយឲ្យមក load កន្លែងនេះមិនស្មើ paste ចឹងអត់អ្នកនរចុច cut ហើយយកមកដាក់កន្លែងនេះមិនស្មើ paste អញ្ចឹងអា paste ហ្នឹងគឺកន្លែងវាមក load កន្លែងនេះឯងបាទកន្លែងហ្នឹងណាបាទអញ្ចឹងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់បាទបើសិនជាមានចម្ងល់អីបាទអាចសួរបាននៅក្នុង comment បាទហើយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនអរគ្នាបាទជួបគ្នានៅវីដេអូក្រោយជាមួយ Suchit Learning បាយបាយអរគុណច្រើន